រឿងកាន់តែក្តៅចិនបានដាក់ពង្រាយនាវានិងយន្តហោះនៅជិតកោះតៃវ៉ាន់ក្រៅអាមេរិកបញ្ជូននាវាចម្បាំងទៅកាន់ច្រកសមុទ្រមួយនេះក្រសួងការពារជាតិតៃវ៉ាន់បានអះអាងកាលពីថ្ងៃអាទិត្យទី28ថានាវានិងយន្តហោះយោធារបស់ចិនវិក្រមត្រូវបានគេឃើញនៅជំវិញកោះតៃវ៉ាន់ចំពេលមានភាពតានតឹងកាន់តែខ្លាំងនៅក្នុងតំបន់យោងតាមក្រសួងនាវាកងតពជាងទឹកចំនួន8គ្រឿងនិងយន្តហោះចំនួន23គ្រឿង ត្រូវបានគេមើលឃើញក្នុងដំណប័នទីប្រជុំកោះតៃវ៉ាន់យន្តហោះចំនួន10គ្រឿងបានហោះហើរនៅលើផ្នែកខាងកើតនៃខ្សែបន្ទាត់កណ្ដាលច្រកសមុទ្រតៃវ៉ាន់ដែលជាខ្សែបន្ទាត់ពូកកាត់ចិននិងកូកនៅតៃវ៉ាន់ស្របពេលជាមួយគ្នានោះយោធាតៃវ៉ាន់បានអះអាងថាខ្លួនបានធ្វើលបាតតាមអាកាសហើយកំពុងតាមដានយ៉ាងសកម្មរបស់ទីក្រុងបេកាំងយ៉ាងដិតដាល់ ការបង្រៀនជាស្ដိုင်းរបស់ចិនបានកាត់ឡៅមួយថ្ងៃបន្ទាប់ពីអាមេរិកបញ្ជូនលិវិចំបាំងពីក្រុងទីកានច្រកសម្បត្តិតៃវ៉ាន់នៅក្នុងអវ័យដែរកងតោបជាងទឹកហៅថាពេស្កកម្មឆ្លងកាត់តាមតំបាប់ នោះមានន័យថាជាការបង្ហាញអំពីការបដិញ្ញាចិត្តរបស់អាមេរិកចំពោះតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកដោយសេរីនិងបើកចំហទីក្រុងវ៉ាស៊ីនតោនបានឆ្លើយតបដោយឲ្យយោធារបស់ខ្លួនប្រងជាងការខ្ពស់ហើយបង្ហាញសញ្ញានៃការត្រៀមលក្ខណៈរបស់ខ្លួនដើម្បីបញ្ឈប់ការបង្ខំហិតឲ្យបានទាន់ពេលវេលាមុននេះចិនបានស្ដីបន្ទោសអាមេរិកផងដែរដោយហៅទីក្រុងវ៉ាស៊ីនតោនថាជាអ្នកបំផ្លាញសន្តិភាពនិងស្ថិរភាពនៃច្រកសមុទ្រតៃវ៉ាន់ ជាតាំងតាំងនៅក្នុងរំបានបាននឹងកំពុងកើនឡើងខ្ពស់ចាប់តាំងពីដំឡើទស្សនវិជ្ជដល់ជំរងចម្រាស់របស់ប្រធាន سف ីអាមេរិកលោកស្រី Nancy Pelosi ទៅកាន់ទីក្រុងតៃប៉េកាលពីដើមខែសីហាទំនេតតំណែងរវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងបេកាំងកាន់តែល្អគគហើយបានបង្កឲ្យមានសកម្មភាពយោធាជិននៅដំណឹងនោះចំពោះអត្ថបទព័ត៌មាននេះសូមចាប់តាមបន្តជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា